េរីស្នើសុំជំនួយពីសហភាពអឺរ៉ុបជាលើកដំបូងគណៈប្រទេសជាច្រើនកំពុងស្វាស្វែងផ្ដល់ជំនួយគណៈកម្មការអឺរ៉ុបបានបញ្ជាក់កាលពីថ្ងៃពុធទី8នៃខែកុម្ភៈកន្លងមកនេះថាប្រទេសសេរីបានស្នើសុំជំនួយពីសហភាពអឺរ៉ុបជាលើកដំបូងពីថ្ងៃបន្ទាប់ពីការរញ្ជួយដីដ៏ខ្លាំងក្លាបានសម្លាប់មនុស្សជាង 15,000 នាក់នៅក្នុងប្រទេសនោះនិងប្រទេសទូគីសហភាពអឺរ៉ុបឬ EU បានដឹងថាខ្លួននឹងផ្តល់ជំនួយសង្គ្រោះបន្ថែមដល់ប្រទេសទាំងពីរនិងជំនួយមនុស្សធម៌សង្គ្រោះបន្ទាន់ដែលមានតម្លៃ 6.5 លានអឺរ៉ូឬក៏ត្រូវនឹងប្រមាណ 7 លានដុល្លារអាមេរិកនៅក្នុងប្រតិបត្តិការស្វែងរកនិងជួយសង្គ្រោះដល់ធំបំផុតមិនធ្លាប់មានតាមរយៈយន្តការការពារជនស៊ីវិលរបស់ខ្លួនស្នងការអឺរ៉ុបសម្រាប់ការគ្រប់គ្រងវិបត្តិលោក Janes Lenasic បានលើកឡើងថាលោកបានទទួលសំណើពីរដ្ឋាភិបាលនៃប្រទេសសេរីសម្រាប់ជំនួយតាមរយៈយន្តការការពារជនស៊ីវិលលោកបន្ថែមថារដ្ឋជាសមាជិកសហភាពអឺរ៉ុបកំពុងត្រូវបានលើកទឹកចិត្តឲ្យចូលរួមចំណែកជាមួយនឹងជំនួយតាមការស្នើសុំទន្ទឹមគ្នានោះអ្នកនាំពាក្យក្រសួងការបរទេសចិនលោកស្រី Mao Ning បានប្រាប់សន្និសីទសារព័ត៌មានមួយកាលពីថ្ងៃពុធថាទីក្រុងប៉េកាំងផ្តល់ជំនួយមនុស្សធម៌សង្គ្រោះបន្ទាន់ចំនួន30លានយន់ឬក៏ស្មើនឹង 4.4 លានដុល្លារដល់ប្រទេសសេរីលោកស្រីម៉ៅបានដឹងថាជំនួយសង្គ្រោះបន្ទាន់ចំនួន2លានដុល្លារនឹងត្រូវផ្តល់ឲ្យជាសាច់ប្រាក់ដោយបន្ថែមថាប្រទេសចិននឹងពន្យារគម្រោងជំនួយស្បៀងអាហារបន្ថែមទៀតបន្ថែមលើនោះប្រទេសចិនបានបដិញ្ញាផ្តល់ជំនួយដំបូងចំនួន40លានយន់ជាជំនួយសង្គ្រោះបន្ទាន់ដល់ប្រទេសទូគីយោងទៅតាមទូរទស្សន៍CCTV បានដឹងថាក្រុមសង្គ្រោះគ្រោះរញ្ជួយដីដែលត្រូវបានបញ្ជូនដោយប្រទេសចិនបានទៅដល់អាកាសយានដ្ឋានអាដាណារបស់ប្រទេសទូគីកាលពីព្រឹកថ្ងៃពុធទូរទស្សន៍ CCTV បានបន្ថែមថាក្រុមអ្នកជំនាញចំនួន82នាក់បាននាំយកសម្ភារៈជួយសង្គ្រោះចំនួន20តោនព្រមទាំងសត្វឆ្កែស្វែងរកនិងជួយសង្គ្រោះចំនួន4ក្បាលផងដែរក្រុមនេះនឹងសហការជាមួយនឹងអាជ្ញាធរក្នុងតំបន់ស្ថានទូតចិនប្រចាំប្រទេសទូគីអង្គការសហប្រជាជាតិនិងទីភ្នាក់ងារផ្សេងទៀតនៅក្នុងបេសកកម្មដូចជាការបង្កើតបញ្ជាការបណ្ដោះអាសន្នការស្វែងរកនិងការខិតខំប្រឹងប្រែងនិងការផ្ដល់ជំនួយផ្នែកវិជ្ជាសាស្ត្រលើពីនេះក្រុមជួយសង្គ្រោះសង្គមស៊ីវិលដែលមានចំនួនយ៉ាងហោចណាស់52ដែលមកពីខេត្តដូចជាក្វាងដុងជៀងស៊ូជៀងស៊ីនិងស៊ីជៀងកំពុងធ្វើដំណើរទៅកាន់តំបន់រងគ្រោះគ្រោះរញ្ជួយដីនៅក្នុងប្រទេសទូគីសម្រាប់ការងារជួយសង្គ្រោះផងដែរទន្ទឹមនឹងនោះសហរដ្ឋអាមេរិកបានដាក់ពង្រាយបុគ្គលិកស្វែងរកនិងជួយសង្គ្រោះជាង150នាក់ទៅកាន់ប្រទេសទូគីហើយរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកអានតូនីប្លីនខិនបាននិយាយថាទីក្រុងវ៉ាស៊ីនតោននឹងមានរឿងជាច្រើនទៀតដែលត្រូវនិយាយនៅថ្ងៃមុខអំពីរបៀបដែលសហរដ្ឋអាមេរិកនឹងបន្តជួយដល់ប្រជាជនទូគីនិងសេរីក្នុងការស្ដារនិងកសាងប្រទេសឡើងវិញលោកបានលើកឡើងថាការបាត់បង់អាយុជីវិតនៅក្នុងគ្រោះរញ្ជួយដីនៅក្នុងប្រទេសទូគីនិងសេរីគឺពិតជាគួរឲ្យរន្ធត់និងតក់ស្លុតលើពីនោះប្រមុខការទូតអូរុកនេះបានសង្កត់ធ្ងន់ថាតាក់ទងទៅនឹងសេរីខ្ញុំមិនខ្វល់ពីទំនាក់ទំនងណាមួយរវាងរដ្ឋាភិបាលសហរដ្ឋអាមេរិកនិងរដ្ឋាភិបាលសេរីក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះដោយសហរដ្ឋអាមេរិកកំពុងព្យាយាមធ្វើឲ្យប្រកាសថាជំនួយទៅដល់មនុស្សត្រឹមត្រូវដោយធ្វើការជាមួយដៃគូអង្គការក្រៅរដ្ឋាភិបាលរបស់ខ្លួនប្រធានសាភិបអឺរ៉ុបលោកស្រីយូសូឡាវ៉ាន់ដឺលីយែនបាននិយាយថា EU គ្រោងនឹងរៀបចំសន្និសីទម្ចាស់ជំនួយនៅខែមីនាដើម្បីគៀកោជំនួយអន្តរជាតិសម្រាប់ប្រទេសសេរីនិងទូគីដើម្បីដោះស្រាយជាមួយនឹងឥទ្ធិពលបំផ្លិចបំផ្លាញនៃការរញ្ជួយដីនៅសប្តាហ៍នេះសាភិបអឺរ៉ុបបានដឹងថាសន្និសីទនេះនឹងធ្វើឡើងនៅដើមខែក្រោយនៅទីក្រុងប្រ៊ុចសែលនៅក្នុងការសម្របសម្រួលជាមួយនឹងអាជ្ញាធរទូគីដើម្បីប្រមូលមូលនិធិសហគមន៍អន្តរជាតិនៅក្នុងការគ្រប់គ្រងសម្រាប់ប្រជាជននៃប្រទេសទាំងពីរជាមួយគ្នានេះមន្ត្រីអង្គការសហប្រជាជាតិកំពូលមួយរូបបានអំពាវនាវឲ្យមានការសម្របសម្រួលនៃការចូលប្រើប្រាស់ជំនួយទៅកាន់តំបន់កាន់កាប់ដោយពួកឧទាមនៅភាគពាយ័ព្យនៃប្រទេសសេរីដោយព្រមានថាស្តុកជំនួយនឹងត្រូវអស់ក្នុងពេលឆាប់ៗនេះអង្គការសប្បុរសធម៌និងមនុស្សធម៌របស់អង់គ្លេសនឹងចាប់ផ្តើមការអំពាវនាវរួមមួយដើម្បីរៃអង្គាសប្រាក់សម្រាប់ប្រជាជនដែលរងគ្រោះដោយការរញ្ជួយដីនៅក្នុងប្រទេសទូគីនិងសេរីគណៈកម្មាធិការសង្គ្រោះគ្រោះមន្ត្រីកំពុងសម្របសម្រួលនិងឆ្លើយតបយ៉ាងរហ័សដោយអង្គការសប្បុរសធម៌ចំនួន14រួមទាំងកាកបាទក្រហមអង់គ្លេសអុកហ្វាមនិង Save the Children រដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក James Cleverly បាននិយាយថារដ្ឋាភិបាលនឹងបែងចែកការបរិច្ចាគណាមួយដែលធ្វើឡើងដោយសាធារណជនទៅកាន់ជនរងគ្រោះ
គូបញ្ជាក់ថាទូគីកំពុងធ្វើការលើការបើកច្រកព្រំដែន2បន្ថែមទៀតជាមួយប្រទេសសេរីដើម្បីបើកលំហូរនៃជំនួយមនុស្សធម៌ទៅកាន់ប្រទេសជិតខាងដែលរងគ្រោះដោយរញ្ជួយដីនេះបើតាមការបញ្ជាក់របស់រដ្ឋមន្ត្រីការបរទេសទូគីលោកមេលូតកាវូស្លូ